យាយព្រះអធម្មភកិច្ចធម្មធម្មភកិច្ចទៀតបន្តទៀតអត់ចប់ឯងអត់ចប់ចំនៅអត់រកឃើញនៅបន្តទៀតសិនទៅចុះគ្នាយើងអូលោកបងលោកបងនេះសិស្សសិស្សយើងពីមុនដែរនេះអញ្ចឹងភ្លេចអស់ហើយនេះមកអូសិស្សឯងនេះដល់ហើយអត់ម្លេះហងនេះថាមួយឆ្នាំជួបគ្នាម្ដងអញ្ចឹងណាហ្នឹងហើយលោកបងលោកបងរកកន្លែងកង់ឡើងពេញមកសាលារបស់យើងនេះហ្នឹងហើយអេឆ្នាំនេះឆ្នាំនេះហើយច្រើនជាងឆ្នាំសពដងទៅទឹកណារឿងសោះយើងពេលខ្លះច្រើនច្រើនដល់ពេលថ្ងៃបើកវគ្គហើយនឹងថ្ងៃចែកណាថ្ងៃនេះថ្ងៃថ្ងៃចប់ថ្ងៃចប់បានច្រើនក្រានពេលបានច្រើនពេលនេះឲ្យចែកណោយវិញចែកថ្ងៃកុលរង្វាន់គេអីនឹងដូចឃើញច្រើនណាអឺអត់តាមភេកចាក់ចាសេមិនអីនេះណាអត់តាមភេកចាក់តាមភេកចាក់ភេកចាក់តែគេណាអូនេះខ្មោចលងឯណាក៏ដាល់រាត្រីទេបងតែគ្នាឯងនៅពេញមុននេះទៅខ្លាចខ្មោចលងញ៉ាំចាំឯងហើយភេកចាក់គ្រប់គ្នាទៅដឹងអាយ៉ាច្រើនត្រូវលោកណាខ្វះចាណាខ្វះអាចារ្យខ្វះតែថែមទៀតអាចារ្យធម្មភិកចៈឆ្នាំសពដងយើងមានដូនើមាន sponsor អីណាធម្មភិកចៈធម្មភិកចៈកន្ទុំរុយណាកន្ទុំរុយណាកន្ទុំរុយអញទៅបើកមើលកន្ទុំរុយមែនតាត្រូវកណ្ដាលហ្នឹងអេកន្ទុំធម្មភកិច្ចបើនគេថាពាក្យសាមញ្ញពាក្យសាមញ្ញគឺកន្ទុំរុយយើងអាចនេះបានតែប្រើបានកន្ទុំរុយយើងស្គាល់គេហៅកន្ទុំរុយកន្ទុំកន្ទុំរុយណូណូណូមានថែមតុកណាថែមកៅអីទៀតហើយថែមកៅអីមិនភ្លឺដែរដល់នោះក្រោយភ្លឺដែរហើយឆ្នាំប្រហែលឆ្នាំមុនយើងមានកាមេរ៉ាចាប់យេចាប់លោកលោកយ៉ាងដែរតាអញ្ចាប់លោកលោកហ្នឹងឆ្នាំនេះបានចាប់ផងចាប់វាត្រូវតែវាចាប់ឲ្យហ៊ានងាកទៅណាទេយ៉ាងទៅទៅនេះយើងគេអត់បានចាប់អញ្ចឹងដូចយកចិត្តទុកដាក់ណាដាក់ឲ្យវាចាប់ហ្នឹងហើយរឿងកាមេរ៉ាច្រើនពិបាកដែរណាដូចនេះកណ្ណាប្រហែល1 2 3 4 5ទៅនេះគ្រាន់តែកាមេរ៉ានឹងយកទៅណាខ្លះទេនេះយកតាទេគ្រូយកទៅហោះហើយនេះនោះស្អីឡើងពេញណាពេញណីណាស់រមមកចប់មើលភាសាហ្នឹងស្គមអញ្ចឹងពាក្យធម្មភកិច្ចនេះពាក្យអីនេះពាក្យបាលីណាណាបាលីប៉ណ្ណែមកជាខ្មែរយើងហើយយើងស្ដាប់ទៅយើងប្រើទៅក៏យល់ទាំងអស់គ្នាប៉ណ្ណែយើងអាចវែកញែកបានណាចាវែកញែកបានអត់ធាំងជាធ្លាប់លើពាក្យអត់ធាំងហ៎នេះអត់ធាំងតើអត់ធាំងប្រែថាម៉េចអត់ធាំងអត់ធោស្អីគេហ្នឹងហ៎ទៅសូត្រសូត្រកន្លែងណាវគ្គណាអត់ធាំងអត់ធោអចតេរញ្ញចសំភាធាំងអវេរង្គអសបតាំងទឹកថាញ់ស្រែកណាទេលោកខ្លះពេលខ្លះស្រែកលោកប្អើលដោយលោកកូនណេនលោកកូនសៃហាណូចង់ផ្អើលឲ្យបងមើលចង់ផ្អើលដែរណាលោកសោតម្យ៉ាងលោកដែរអត់ថាំងហើយនឹងភៀកនេះភៀកកែ
ក្យៈហើយនឹងចៈតែអ្នកប្រាជ្ញបុរាណរបស់យើងណាលោកបង្កើតពាក្យបច្ចេកទេសអីគឺថាដូចថាវាមាននៃហើយអាចពេកញែកអីជាភាសាបាលីបានស្រួលអញ្ចឹងណាឃើញណាអូហ្នឹងហើយតាមចង់និយាយដែរណាអាចៈចៈនេះបើយើងសរសេរកនឹងកកជើងកនេះជាបាលីណាជាបាលីចៈកៈណាដូចយើងធម្មចៈធម្មចៈកពវត្តនសូត្រឃើញណាប៉ុន្តែចក្រៈហ្នឹងគឺនេះសំស្ក្រឹតមកយើងដល់ច្រើនសរសេរខាងសំស្ក្រឹតហ្នឹងច្រើនឃើញណាប៉ុន្តែអត់ខុសទេណាចក្រហ្នឹងចងកជើងកក៏បានចងកជើងរក៏បានដែរហើយដោយពាក្យនេះដោយពាក្យបាលីសំស្ក្រឹតនេះដោយពាក្យសមុទ្រអីចឹងណាសមុទ្រយើងសេះមិនសមុទ្រសមុទ្រតៈសមុទ្រគណៈសមុទ្រតៈអញ្ចឹងក៏បានដែរណាសមុទ្រតៈក៏បានហើយមួយទៀតយើងអាចសរសេរសមុទ្រសមុទ្រៈណាសមុទ្រៈហ្នឹងក៏បានដែរអត់ខុសទេប៉ុន្តែយើងយំសរសេរអញ្ចឹងហីសរសេរអញ្ចឹងទៅណាសរសេរច្រឡំកជើងកហ្នឹងស្រួលគេថាខុសទៀតណាថាខុសទៀតមិត្តអញ្ចឹងណាមិត្តក៏គណៈមិត្តមិត្តៈក៏បានមិត្ត្រៈក៏បានណាមិត្ត្រៈនេះមិត្តយើងរងឯងដូចច្រើនសេមិញកូនចាសេមិត្ត្រៈឬក៏មិត្ត្រៈណាមិត្ត្រៈដល់ពេលអានចឹងទៅស្អីស្អីក៏អានបល័យគ្រប់បែបយ៉ាងណាមិត្ត្រៈឬក៏មិត្ត្រៈមិត្ត្រៈហើយដូចបត់នោះដូចគ្នាដែរចាណាបត់បាទនេះយើងដាក់នេះតើនេះចាក់ក្រាក់តើគណាបត់បត់តាំងឬក៏យើងសេះរងឯងសេះតែបត់ជើងនេះដែរនឹងជើងរោសំស្ក្រឹតណាបត់ធីតាដែរបត់ប្រុសធីតាស្រីបត់ធីតាកូនប្រុសតាមពិតដូចយើងរងឯងសរសេរពេលខ្លះអត់ចាប់អារម្មណ៍តាមពិតដូចថាបត់ធីតានេះបត្រាបត្រីនេះជាពាក្យអីរាជសាប់តើណាបត្រាបត្រីប៉ុន្តែពេលខ្លះយើងសរសេរបត្រាបត្រីអីធម្មតាដែរហ្នឹងតាមពិតមិនមែនព្រះបត្រាអីហ្នឹងស្ដាច់តើមិនចឹងរាជសាប់តើបត្រាបត្រីគេណាចឹងយើងគួរតែសរសេរពាក្យធម្មតាកូនប្រុសកូនស្រីអីចឹងទៅបានឲ្យយើងសាមញ្ញមែនជាណាណាប្រពន្ធបុត្រធីតាក៏បានដែរបុត្រធីតាអានពាក្យដូចថាសំគួរអីចឹងប៉ុន្តែរាជសព្ទទៅបុត្រាបុត្រីចាំមិនហើយកន្លែងយើងអង្គុយអរេសះច្រើននៅណានៅឡើងពេញរកកន្លែងអង្គុយមិនឃើញចឹងចង់អង្គដេវីតមកនៅអង្គដេវីតណាណាហ្នឹងហើយខំប្រាប់មកកណាបាសលាស់ទៀតណា3ដងហើយណាដំណាក្នុងវិទ្យាសាស្ត្រប្រកបប្រមាណទេដំណាយាអត់ធាំងបានទេតែម៉េចនេះអត់ធាំងអត់ធាំងខាងលើនេះខាងលើណាខាងលើហើយលើភក្យៈហ្នឹងចំណែកចាក់នឹងនេះអាកន្លែងនេះកណាំពងចាណាចាក់នឹងកង់កង់កង់មាននេះទេប៉ុន្តែយើងចង់និយាយថាចុះយន្តហោះមានកង់ដែរ
មានណារ៉ាថាវើខាងលើអាកង់អាកង់វាចុះហ្នឹងនេះកង់ចាក់ប៉ុន្តែអាកន្លែងនេះគេមិនសំដៅដល់កង់ដែលវារត់ទេវាគេសំដៅដល់អីថាវើខាងលើណាគេសំដៅដល់កង្ហោលវាអីកណាកណាស្ដាប់ខ្លួនឯងវិញទៅចុះមិនកង់កង់កលើមិនគេមិនដឹងណាកង់វិលមិនព្រោះកន្លែងនេះបើយើងប្រែទៅនេះប្រែទៅតាមសាប់នោះណាកង់ចំណែកខាងលើកង់ចំណែកខាងលើមិនព្រោះមានអ្នកខ្លាំងក៏ក្មាំក្នុងវីដេអូកណាថាកុំឲ្យប្រើយន្តហោះប្រើអីថតពាក្យកញ្ចក់ហ្នឹងមិនយន្តហោះទេទៀតបើតាមពិតយន្តហោះអ្វីដែលហោះគឺយន្តហោះហើយប៉ុន្តែនេះគេសំដៅដល់អានេះលក្ខណៈយន្តហោះដែរប៉ុន្តែវាតូចហើយប្រភេទដែលវាមានកង្ហាវិលខាងលើនេះដែលយើងប្រែឲ្យយល់នៃអញ្ចឹងណាអាប្រភេទយន្តហោះដែលមានកង្ហាវិលខាងលើហ្នឹងអេស្លាប់ផ្សេងស្លាប់ស្លាប់ដែរអាបាក់សាស្លាប់ដែរយន្តហោះហ្នឹងហើយយន្តហោះហ្នឹងគេហៅយន្តហោះណាអាស្លាប់អីចាស្លាប់ចាចាចាដល់យន្តហោះម៉ាស៊ីនវានៅណាទេអត់ដាជីផងគ្រូអត់ដាជីអត់ដាជីផងស្ទឹងវានៅណាកណ្ដាទៅដឹងតើអញចេះឆ្ងល់ម៉ាស៊ីននៅណាវាហ្មងតែវានៅតួខ្លួនវាតាមពេលតួខ្លួនវាអត់មានអីទេហ្នឹងហើយសិនសង្ស័យនៅពលានយន្តហោះដែរម៉ាស៊ីនវាវានៅស្លាប់ទេតើម៉ាស៊ីនវាណាណាស់នៅស្លាប់តើវាមាននៅនឹងអាតួខ្លួនវាណាវានៅស្លាប់វាណាចាក់សាំងចាក់ឲ្យស្លាប់ទៅចាក់ស្លាប់ជុំមិនសិននឹងស្លាប់ចាក់ស្លាប់ឃើញចាក់នឹងស្លាប់ទៅតើនេះទេដឹងមិនសិននឹងនៅស្លាប់ហើយបើនៅសាំងវាមិនដឹងនៅកន្លែងណាអញ្ចឹងនេះអធម្មភកិច្ចនោះគឺសំដៅដល់ប្រភេទយន្តហោះដែលមានស្លាប់ហោះអូមានស្លាប់មានអាកង្ហាវិលខាងលើណាគេណាកង្ហាវិលខាងលើនោះគេហៅថាធម្មភកិច្ចណាយើងហៅធម្មតាកុំរុយហ្នឹងកុំរុយហ្នឹងស្រួលយល់មានអីទៅបាទប្រភេទដែលប្រើខ្ចូលណាអុកស៊ីសែនអីហ្នឹងអាហ្នឹងគឺមានហៅយើងហោះមានដែរហ្នឹងអាចដូចណាហោះទៅតាមប៉ូឡូអីហ្នឹងនេះអាហ្នឹងចូលដល់នេះហើយហ្នឹងគេហៅយានអវកាសហើយណាយានអវកាសមិនមែនយន្តហោះអីទៀតទេយានអវកាសមិនមែនយន្តហោះធម្មតាទេប្រើខុសគ្នាអញ្ចឹងចាអហតើការភពផ្សេងទៀតនោះមិនមែនជាធម្មវិជ្ជាមិនមែនជាយន្តហោះទេនៅពេលខ្លះយើងអាចវែកញែកបានអីចឹងចាធម្មវិជ្ជាធម្មតាពេលខ្លះស្អីអត់ត្រូវទៅណាអានចេះនិយាយតគ្នាអីបានពេលរត់ពេលស្អីស្អីចំភាកស្អីគេភាកនោះដូចភាកណាធម្មតាភាកកអញ្ចឹងត្រូវដែរអត់ត្រូវទេណានឹងត្រូវតែភាកគឺមួយភាកពីរភាកណាចំណែកអញ្ចឹងចឹងតែខ្មែរយើងមានដែរចាភៀកចាព្រោះស្អាងកមានដែរភៀកណាបើឈ្មោះអាចសេបានណាប៉ុន្តែបើអត្តន័យវាដូចអត់មានណាយើងសេភៀកគេអញ្ចឹងណាមួយភៀកពីរភៀកបីភៀកជាចំណែកណាអត់មានទេគ្រូដឹងតអត់មានណាតែយើងនិយាយណាភាសាខ្មែរណាណាអញ្ចឹងមានតែបល័យសោះណាយកតែវេក្លាសរួលតាជួកសម្ដេចសង្គរាជហើយមួយទៀតរងៃមានវិចនាក្រមថ្មីចាណាអាប់ដេតអាប់ឡូតឲ្យចូលទៅគណាវិចនាក្រមខាងរេមដិសភាណាវិចនាក្រមខ្មែរយកដាក់ទៅពាក្យទេបានទៅយើងប្រើទូទៅទៅព្រោះគេគ្រាន់អាប់ដេតបន្ថែមអញ្ចឹងណា
ពាក្យពេចថ្មីថ្មីអីហ្នឹងគេយកតាមវិចារណក្រមតែសង្គរាជជួនណាតតាហើយយើងបន្ថែមពាក្យថ្មីថ្មីនេះ helicopter ជា helicopter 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 តែបើអង់គ្លេសអង់គ្លេសវាច្បាស់អញ្ចឹងមិន helicopter វាសំដៅដល់នេះធម្មភកិច្ចហ្នឹងឯងយន្តហោះប្រភេទយន្តហោះដែលមានកង្ហោលខាងលើឧទាំងនៅខាងលើហ្នឹងយើងនៅណាលាយប្រើលាយប្រើលាយមែនបល័យសពអញ្ចឹងទៅបល័យអានជាខ្មែរអញ្ចឹងណានៅលាយបល័យលាយខ្មែរអញ្ចឹងទៅយើងក៏បានយល់យើងដាក់នេះណែមកឲ្យទៅអានេះយើងអត់ទេតែហៅយូយូទៅស្គាល់មកហ្នឹងកន្ទុំរុយក៏បានណាប៉ុន្តែកន្ទុំរុយតាមពិតគេហើយគេប្រៀបធៀបដូចជាសัตว์អាកន្ទុំរុយហ្នឹងណាកន្ទុំរុយចាអត់ស្គាល់កន្ទុំរុយទៅតែកណាខានឃើញអាកន្ទុំរុយយូរណាអាសัตว์កន្ទុំរុយណាដើមសៅឃើញណាតាមវាស្រែតាមស្រុកភូមិអីមានកសិបោកន្ទុំរុយចារាល់ឃើញរាល់ថ្ងៃឃើញកន្ទុំរុយដែរនៅវត្តយើងតែអត់ឃើញណាចង់តិចចង់ដាច់ពូជទៅរកកន្ទុំរុយស្រែអភិរក្សទៅគ្រូណាស្រែបានសកលណងៃបែកមែនស្រួលអត់ស្គាល់អាកតសាក់កតុំរុយទៅទៀតណាការអភិរិយទៅព្រោះនិយាយនឹងគេនេះចាស់អ្នករៀនបល័យកូនចាស់បល័យខ្លាំងណានេះអានេះគេបដូរមិនបានទៅទៅជាឧទ្ធម្មភកិច្ចនេះនេះអនិកហិតអំនេះអំនេះអនិកហិតណាផ្លាស់ដាក់នេះមេណងៃផ្លាស់ទៅជាអីចាមេណាថាទៅជាមេនេះនៅខាងលើហ្នឹងឯងແລະបោកចូលគ្នាទៅវាទៅជាណាផ្លាស់ដើម្បីបង្កើតទៅជាបាត់សមាសបញ្ចូលគ្នាហ្នឹងបើដាក់មកចង្ងេះចង្ងាងអញ្ចឹងវាអត់ទាំងហើយស្រួលអានដាច់ទៀតណាចេះអានទៅជាឧទ្ធមលខ្មែរខ្ញុំស្រួលណាខ្មែរយើងស្រួលអានឧទ្ធមឯណានោះណាឧទ្ធមឧទ្ធមភកិច្ចៈអង្គនេះទៅជាម៉ូយើងបានទៅតាមពាក្យចាតែបើសិនជាយើងຕົកទាំងអស់ទៅយើងអាចអានអធម្មបានណាអូស្អំអធម្មអេគេមិនຕົកចង្ងេះចង្ងាងអញ្ចឹងទេស្រួលអានទៅគេគេទៅຕົកអីចាអធម្មពាក្យចាអូស្អំមិនធំយន្តដល់អានេះ helicopter ចាដល់ពេលយន្តហោះយើងប្រើតាមពិតយន្តហោះចាយន្តហោះយន្តនឹងវាហោះទៅយន្តហោះណា plane ចាឬអេរ៉ូ plane ចាណាណាកប៉ាល់ហោះកប៉ាល់ហោះតែមិនអត់ត្រូវទេណាកប៉ាល់ទឹកក៏អត់ត្រូវតែគេកាត់ដាក់ឬកប៉ាល់បាក់កណ្ដាលយន្តហោះកណ្ដាលណាកប៉ាល់ហ្នឹងវានៅលើទឹកតើកប៉ាល់សម្រាប់ដឹកវ៉ាន់ដឹកអីអីកប៉ាល់ធ្វើដំណើរអីណាតែមិនទៅជាកប៉ាល់ហោះវិញអាហ្នឹងដែលយើងពេលខ្លះយើងចេះតែនិយាយអញ្ចឹងណាយើងអត់ត្រូវជាយន្តហោះបើអង់គ្លេសពេលខ្លះអាយន្តហោះហ្នឹងយើងអាចប្រើពាក្យ fly ក៏បានចា fly fly ហោះណា fly នេះ fly ហោះកិរិយាសព្ទប៉ុន្តែបើទៅជានាមទៅជា fly នេះ fly I take my fly អីខ្ញុំ my fly ថ្ងៃទីម៉ានអីឬនៅក្នុងអាដែលយើងបំពេញ form ពេញអីគេដាក់ my fly អញ្ចឹងណា my flyលេខប្រមាណ fly number អីអីហ្នឹងគេថា fly number អីចឹង fly number ណាណាអូចាស់ជាយន្តហោះអីគឺសំខាន់អា fly number ហ្នឹងពួកគេត្រូវតែដឹងត្រូវតែនេះបងគឺយើងត្រូវបំពេញនៅក្នុងអា form របស់គេណា
ឲ្យច្បាស់ flight number ហ្នឹងព្រោះបញ្ហាអីគឺគេគ្រាន់តែឆែកមើលតើ flight number លេខរបស់យន្តហោះហ្នឹងគេដឹងថាយ៉ាងម៉េចយ៉ាងម៉េចណាធ្លាក់អីទៅគេដឹងថាភ្ញៀវយ៉ាងម៉េចហោះយន្តហោះហោះទៅណាទៅណី flight number វាច្បាស់ណាព័ត៌មានអាមេរិកចេញយន្តហោះធ្លាក់ថ្មីៗនេះគឺមានយន្តហោះធ្លាក់ណាអត់ទេអត់មានណាមាននៅខ្មែរយើងទៅទេនៅបរទេសគ្រូអូទេបើធ្លាក់ផ្អើលណាផ្អើលណីហើយហ៎យើងច្បាស់ណាកណាគេក៏លឿនម៉េចកណាអ្នកតាមដានទៅសោះព័ត៌មានអាមេរិកចេញបាទព័ត៌មានខ្លះនោះពិបាកណាស់ចាព័ត៌មានព័ត៌មានអត់មានប្រភពសំឡងអញ្ចឹងទៅវិញលោកគ្រូនឹងជួយព័ត៌មានហ្នឹងអញ្ចឹងទៅគាត់វិញនឹងថាអូតាមជានឹងពិតប្រកបទេចង់តែចាថាណាចង់តែជឿគ្រូអានឹង fake news នេះច្រើនមែនទែនណាចាតាមបណ្ដាញសង្គមតាមអីនេះអូមិនបានទេហើយរងៃវាមានអាគ្រិះចាគ្រិះអាពួកខៀវណាពួកខៀវហ្នឹងយើងមើលព័ត៌មានណាចង់និយាយថាchannel channel ហ្នឹងហើយប៉ុន្តែដោយច្រើនវាផ្លូវការវាផ្លូវការវាមានគ្រីសអានឹងគ្រីសយើងអាចទិញបានខែ15ដុល្លារអីហ្នឹង Facebook ហ្នឹងទិញបានបាន Bluetooth Facebook Bluetooth មានយើងមើលប្រភពឲ្យច្បាស់លាស់ហ្នឹងហើយខ្ញុំចេះតែយន្តហោះ plane បាទដល់ចាពាក្យយន្តនេះវាមិនប្រកាសថាតើប្រើគ្រឿងដែកទេបានតែជាយន្តទេដោយរូបរាងកាយរបស់យើងគេហៅអីស្រីរៈយន្តដែរណាណាស្រីរៈយន្តតាមពាក្យយន្តហ្នឹងបានន័យថាវាដំណើរការទៅណាដែលដើរបានណាហ្នឹងហើយវាមិនសំដៅទៅរឿងលោហៈធាតុដែកអីអីហ្នឹងបានហៅថាយន្តទេចុះដល់យើងមនុស្សស្រីរៈយន្តណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសួរព្រះពុខុសង្ឃតើស្រីរៈយន្តរបស់អ្នកព្រឹត្តទៅយ៉ាងណាហើយណានឹងស្រីរៈយន្តយន្តៈរឿងនេះយន្តនេះពេលខ្លះដូចរត់យន្តហ្នឹងចារត់យន្តហើយប៉ុន្តែដល់ពេលយាននេះយានហ្នឹងកណាសិទ្ធលុបនេះយានភាសាបាលីទេចឹងណាយានណាំងរីយានណាយានណាំងរីយានយានស្អីទៅយានជើយាននេះណាយានអតោសកតោហោតិអ្នកឲ្យយានឈ្មោះថាឲ្យសេចក្តីសុខយានណាអ្វីដែលនាំទៅអ្វីដែលនាំទៅដឹកទៅបានហៅយានណាមានអ្វីជាយានមានរទេះមានកង់មានអីដែលធ្វើដំណើរបានគេហៅថាយានយានដល់ពេលយានយន្តនេះចាយានយន្តឬក៏យានឋានអីនេះខ្លះសេខុសច្រឡំយានយន្តសេចឹងមិនចឹងណាយានយន្តដល់ពេលចឹងច្រឡំទៅជានេះអាយានឋាននេះយានឋានគណៈឃើញគេសេខុសច្រើនណាចាយានទៅជាយានឋានអីចឹងនេះនេះខុសណាអានេះបើអានទៅយន្តឋានមិនវាអត់មានណាវាអត់មានអាពាកយានហើយមានជើងតបើពួកគេខ្លះគេច្រឡំនឹងយន្តនេះអានេះខុសហ្មងណាណាអាចារ្យស្ដាប់ផ្ទាន់នេះកុំឲ្យច្រឡំណែណាយន្តនេះនេះយន្តៈអញ្ចឹងយន្តៈនេះត្រូវឲ្យយានណាយានណាយានអ្នកនឹងត្រូវដល់ពេលយើងសេយានហើយមាននេះអាជើងតហ្នឹងគឺខុសណាខុស
មានណាហេនសេណាអត់មានណាហេនសេមិនមានណាហេនសេអញ្ចឹងទេដល់អេមានសេច្រើនតើមានដែរលោកតាមប៉ាយតាមមែនទេមិនលោកទេឃើញគេសេតាមហាងតាមអីអីណាអូមានដែរហ្នឹងហើយលោកថាតែមានបាត់ហាងជួយកែគ្នាទៅអញ្ចឹងឃើញខកឲ្យជួយកែយានយាន vehicle អង់គ្លេសកែត្រូវកែត្រូវកុំឲ្យកែខុសចាំធ្វើពេកចាក់យកអីចាយកច្បាស់ណាឧទាំងខាងលើសັບលៃចំហ្នឹងឯណាកណាមានមេរៀនតកតងនឹងធួតឲ្យធ្វើឲ្យចម្រើនធួវុទ្ធិធួអញ្ចឹងណាវុទ្ធិធួវុទ្ធិយកវុទ្ធិដូចណាវត្តហ្នឹងហើយវុទ្ធិស្ដាប់យកទៅទេសនាតាមពិតចេះគោលធัวច្រើនល្អចាចេះគោលធัวច្រើនគឺយកពធួនហ្នឹងទៅទេសនាយើងថាទេសនាបន្តែមែនទេទៅគោលធัวហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកគឺព្រះអង្គរៀបជាថាជាគោលការណ៍ជាលំដាប់លំដោយមកស្រាប់ហ្នឹងចាណាឧទាហរណ៍ថាវុទ្ធិធัวមាន4ហ្នឹងធ្វើម៉េចខ្លះអញ្ចឹងបានថាព្រះអង្គប្រាប់ផ្លូវអស់ហើយហ្នឹងធ្វើយ៉ាងម៉េចបានដើម្បីឲ្យបានចម្រើនដើម្បីអភិវឌ្ឍអីហ្នឹងអ្នកចាំចម្រើនហ្នឹងហើយមានគោលការណ៍ឡើងច្បាស់លោះអស់ចែកបែងចែកអីងាយព្រោះថាយើងនោះមិនបាននេះបានអនុវត្តតាមអញ្ចឹងណាវុទ្ធិធัวធัวធ្វើឲ្យចម្រើនណាធัวធ្វើឲ្យចម្រើនធัวធ្វើឲ្យចម្រើន4យ៉ាងធัวធ្វើឲ្យចាឲ្យនេះយើងដាក់ឲ្យពេញតួទៅណាអញ្ចឹងណានេះឲ្យនេះណាគណៈឃើញជជែកគ្នាជជែកតែរហូតមិនធ្វើមិននេះអោពេញតួជើងយោទៅណាដោយសារយើងសំអាងទៅក្នុងវិជ្ជាណានក្រមនៅដៃសង្គរាជជួនណាតបោះពុំឆ្នាំ568ណាគេរក្សាទុកអោឲ្យជើងយោនោះទៅណាអោអោមិនអាតាមពិតបាក់ថាខុសថាត្រូវមិនអានេះដែលយើងសេយើងសំគូអានេះនេះយើងគូតែប្រើអានេះយើងនេះអានេះឲ្យដែរមិនចឹងយើងសេចឹងឲ្យដែរក៏មាននៅក្នុងបីដកខ្មែរយើងអីដល់ច្រើនតែសេនឹងឯងគណាតែដូចថាមានការជជែកគ្នាស្អីអីអានេះវាមានជាស្រាក់មកពីណានេះនេះតែមានជាស្រាក់វាមានដែរស្រាក់នេះស្រាក់និស័យអូស្រាក់ពេញតួនេះហ៎វាអត់មានចង់និយាយអញ្ចឹងណាអត់មានតែតាមពិតនេះវាមកពីនេះតើវាមកវីអូដែលយើងសរសេរខ្វាកណាយើងសរសេរខ្វាកទៅអោនឹងឯងសរសេរខ្វាកទៅវាចេញទៅជាអោនេះយើងថាអត់មានក៏មិនកើតណាតែបើយើងមើលតែប៉ុណ្្នឹងវាអត់ឃើញវាអត់មានអាអោពេញតួនេះណាយល់ទេណាប៉ុន្តែតាមពិតគឺសរសេរខ្វាកទេចាស់យើងសរសេរក្នុងស្លឹករឹតឬអីអញ្ចឹងទៅវាខ្វាកអញ្ចឹងយើងសេនឹងមកឥឡូវយើងដាក់ក្នុងកុំព្យូទ័រឯងប៉ុន្តែដើម្បីកែឲ្យវាស្រួលកុំយកអសខ្វាកនឹងដើម្បីយកមកជាផ្លូវការយើងគួរសរសេរអោពេញតួអញ្ចឹងទៅណាដើម្បីកុំឲ្យជជែកគ្នាពេញឆ្ងាយអោគួរតែអ្នកដែលរៀបចំតែបច្ចេកទេសណាណាដូចជាខាងឃីឯនឹងលុបអានឹងចោលមួយចេញទៅមកប្រហែលកុំឲ្យលុបកុំឲ្យញ៉ៃណាណាធัวធ្វើឲ្យតាមពិតយើងអាចសេអោនឹងហើយដាក់ជំនួសបានកណា
ចឹងបានថាលុបបដៅទៅផ្សេងអត់ចេញទេចង់ផ្សេងមួយទៀតក៏ផ្សេងអត់ចេញចឹងមានលុបអដែរព្រោះអ្នកខ្លះផ្សេងអត់អអោយធ្វើធ្វើឲ្យចម្រើនចម្រើនគេឲ្យលុបតែមួយចង់លុបអស់ទៀតចេះចេះចេះចង់ចេះចឹងគេណារៀបចំទៀតណាវុទ្ធិវុទ្ធិហ្នឹងបានគេថាឲ្យចម្រើនណាណាអាវិជ្ជានេះ The Dhamma អង់គ្លេស The Dhamma for personal development ចឹងណា personal grow ក៏បានណា for personal grow personal growgrow grow ខបារសេ grow development ក៏បាន grow ក៏បានចា grow it's not grow ទី1ស្អីគេចាស់ទី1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 សัพពុរិសោបសੰសេវៈសัพណាសัพពុសัพពុរិសោណាសัพពុរិសោបសੰសេវៈណាសੰសេវៈនេះការសេពគប់ជាមួយនឹងសប្បុរសការសេពគប់ជាមួយសប្បុរសមានធัวផ្សេងទៀតអ្ហាសប្បុរសមានធัวផ្សេងទៀតមិនចឹងចាសប្បុរសមានធัวរបស់សប្បុរសអធัวរបស់សប្បុរស7យ៉ាងនោះទៀតណោះនេះចំណុចទី1ការសេពគប់នេះសំខាន់មែនទេណាចារឿងសេពគប់សេពគប់ខុសខុសណាសេពគប់ត្រូវត្រូវសេពគប់មួយអ្នករៀនចូលចិត្តរៀនសេពគប់ជាមួយនឹងអ្នកលេងហ្គេមចូលចិត្តលេងហ្គេមហ្នឹងឯងណែគ្នាយើងនៅអីមើលគ្នាផងណាមើលបដាមើលបដាហ្នឹងសេពគប់មួយអ្នកមើលបាល់មើលបាល់ឡាមួយអ្នកបារមីបារមីសេពគប់មួយអ្នកមានបនគឺអ្នកមានបនអ្នកមានបនតែជួយចាអាចារ្យអាចារ្យនឹងយល់ដឹងអត់តែរឿងសេពគប់នេះសំខាន់មែនទេណាចាអញ្ចឹងបាននៅក្នុងមង្គលសូត្រព្រះអង្គបងដែរមង្គលទី1ដែរពីអីកណាការសេពគប់ហ្នឹងហើយហីអសេវនាចពាលៀនាងកម្មសេពគប់នៅបុគ្គលពីលជាមង្គលណាបណ្ឌតាណាញ់ចសេវនាងការសេពគប់ជាមួយនឹងបណ្ឌិតជាមង្គលចាប់ផ្ដើមឡើងគឺការសេពគប់នឹងតែម្ដងហើយឲ្យជៀសពីបុគ្គលពីលណាសេពគប់ជាមួយនឹងបណ្ឌិតចឹងចង់និយាយថាម៉េចចង់និយាយថាអាឥទ្ធិពលនៃការនៅប្រស្រ័យជាមួយគ្នាសេពគប់គ្នានឹងវាឥទ្ធិពលខ្លាំងណាឥទ្ធិពលខ្លាំងណាចឹងបាននៅក្នុងសង្គមវិជាគេថាដែលឥទ្ធិពលពីអាណាព្យាបាលណាអាចារ្យពីអាណាព្យាបាលតែ 20% ទេហើយពីសាលា 20% ដែរហើយពីសង្គមនោះ 60% ហ្នឹងចាពីសង្គមចឹងវាឥទ្ធិពលវាជាឥទ្ធិពលមកជីវិតរបស់យើងណាហ្នឹងហើយ Facebook YouTube អីហ្នឹងហើយគ្រូសង្គមទូទៅសង្គមរស់នៅចឹងណាណាចឹងបានថាយើងឧទាហរណ៍ថាយើងរស់នៅខ្មែរវាចេះភាសាខ្មែរចឹងនិយាយចឹងណាមានបែបបត់ជាខ្មែរមហោខ្មែរអីអីអីចឹងទៅហ្នឹងហើយវាស្មទៅនឹងអាបរិយាកាសនឹងទីកន្លែងនឹងចឹងវាឥតដបលចឹងណាទៅស្រុកគេទៅស្រុកគេវាបែបរបស់គេហ្នឹងហើយចឹងបានថាឥតដបលសង្គមហ្នឹងវាខ្លាំង
ហើយពេលខ្លះយើងអត់ដឹងថាអត្តពលវាមានសង្គមវាមានអត្តពលយ៉ាងម៉េចតាមពិតតែយើងខ្លួនយើងម្នាក់ហ្នឹងវាពងអាផ្សាយទៅអាផ្សាយនៅអត្តពលចូលក្នុងសង្គមដែរណាព្រោះតោះថាយើងចូលចិត្តដើរលេងយើងចូលចិត្តសប្បាយក្នុងរឿងអីរឿងអបាយមុខអីអញ្ចឹងទៅដូចថាម្នាក់ក៏សប្បាយទៅរឿងអបាយមុខហ្នឹងរឿងស៊ីផឹកបែងស៊ីសងអីអញ្ចឹងទៅដូចថាមនុស្សម្នាវាទៅតាមគ្នាអញ្ចឹងទៅអាហ្នឹងគឺថាឥទ្ធិពលសង្គមណារងងាយនេះអញ្ចឹងបានយើងរៀនយើងកែប្រែសង្គមទាំងអស់គ្នាដោយធ្វើល្អឲ្យបានច្រើនទៅអ្នកម្ចាស់គ្រប់អង្គនេះសឹងមកត់ប្រមាណមកត់ប្រមាណអងមកឯងណាឯកណាសឹងមកឯងដែរវិញមួយខ្មោចណាមួយខ្មោចមួយសពពីរណាយ៉ាប់បួនណាអញ្ចឹងអត់អីប្រមាណទេអញ្ចឹងហ្នឹងបន្តែបើសឹងមានគ្នាអីអញ្ចឹងនេះដែរចាត្រូវមើលណាត្រូវមើលគ្នាពេលខ្លះកូនចាស់ស្ងៀមស្ងាត់ហើយណាគេថាមើលគ្នាទៅវិញទៅមកណាគេថាវាមានអាការក្រែងរឯងចិត្តគ្នាអីអញ្ចឹងទៅអង្គខ្លះនោះមានទូរស័ព្ទគាត់ទៅនិយាយហើយគ្នានោះអានសភើអីអញ្ចឹងទៅដឹងហើយចេះនិយាយណាមានហ្នឹងហើយអង្គខ្លះនោះសឹងឲ្យសបុកតែអារឿងសមុកហ្នឹងបាក់ថាចាពេលខ្លះណាសមុកអាមិនបានអញ្ចឹងកាលណាកាលតអាមេរិកហ្នឹងទៅដល់លោកច្រើនណាអញ្ចឹងទៅគេឲ្យសឹងជុំគ្នាសឹងជុំគ្នាគេថាយប់នេះជួបរបស់ពេតទៅកាលណាស្អីគេរបស់ពេតអត់ដឹងទេណាអឺនេះអាយលោកដាក់លោកក៏ប្រាប់ដែរលោកអង្គដែរសមុកខ្លាំងលោកថាយប់នេះដឹងជួបរបស់ពេតហើយហើយចុះស្អីគេរបស់ពេតដល់ពេលហ្នឹងមែនតេនចាអើយហ្នឹងហើយឆ្លើយឆ្លងគូសឹងបានដល់ពេលអញ្ចឹងភ្ញាក់ឡើងលេងមានមជ្ឈបាយមួយគឺនេះចាយកនេះដាក់ទៅជាអត់ទេនេះកាយកកាដាក់ទៅជាទៅបានហ្នឹងហើយត្រមលក់ចាចឹងតកតងការសេពគប់នេះសំខាន់ណាចាដើម្បីឲ្យមានការរីកចម្រើនសំខាន់យើងសេពគប់ហើយសេពគប់ជាមួយនឹងសប្បុរសពាក្យសប្បុរសហ្នឹងបានន័យថាម៉េចសប្បុរសចាសប្បុរសគឺអ្នកចេះអ្នកដឹងអ្នកដែលមានបើសប្បុរសក្នុងពុទ្ធសាសនាស្រួលគឺអ្នកដែលល្អតាមកាយវិការចិត្តហ្នឹងហៅសប្បុរសហើយអ្នកមានសេចក្តីស្ងប់តាមកាយវិការចិត្តហ្នឹងណាធម៌សប្បុរស7យ៉ាងទៀតបន្តែឲ្យខ្លីមកសប្បុរសគឺមនុស្សល្អនឹងអសប្បុរសគឺមនុស្សអាក្រក់ហ្នឹងហើយអញ្ចឹងសេពគប់ជាមួយនឹងសប្បុរសណាសង្កេតរបស់នឹងពិនិត្យដឹងទេល្អមិនអីមកបបាក់សង្កេតនោះអាក្រក់ក៏មិនបាក់ទៀតអ្នកខ្លះល្អចង់ក្រោយអស់លីងសំដែងធ្វើល្អសំដែងធ្វើល្អសបោឥឡូវសបោដែរហ្នឹងហើយអញ្ចឹងតើមានភ្នែកណាអញ្ចឹងអានេះ to associate with the wise ណា with the wise with the wise នោះគឺសប្បុរសបណ្ឌិតណាណា associate នោះបានន័យថាសេពគប់ណាសេពគប់រាប់រោចូលទៅចិត្ត associate នោះទី2ចាទី2
ទៅពេលចូលទៅសាបគប់ជាមួយនឹងសាប់ប្រោះហើយធ្វើអីស្ដាប់សាបណាទីនេះវាមានតាមលំដាប់អញ្ចឹងណាតាមលំដាប់ណាព្រះអង្គម្ដែងដូចគណថាមិញអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គម្ដែងគោលធัวហ្នឹងគឺតាមពិតគឺតាមលំដាប់មកបែងចែកជាគោលធัวអីអស់ហើយហ្នឹងឲ្យយើងដើរទៅតាមហ្នឹងធម្មសវណៈធម្មសវណៈធម្មសវណ្ណក៏បានធម្មសខ្ញុំឲ្យផ្លេចធัวធម្មសវណៈធម្មសសវណ្ណធម្មសវណ្ណសវណ្ណស្អីគេសវណ្ណសវណ្ណស្ដាប់ស្ដាប់ពធัวអានសវណ្ណធម្មសវណ្ណនោះស្អំណាំងម៉ាស់សវណ្ណណាធម្មសវណ្ណស្ដាប់ពធัวកាស្ដាប់ពធัวយើងនិយាយការស្ដាប់ពធัวមួយម៉ាត់នេះយើងពេលខ្លះយើងចិត្តយើងគិតថាទាល់តែមានលោកសំដែងធัวបានយើងស្ដាប់ទៅអានឹងសំដែងធัวហើយចុះដូចជាការបង្រៀនអីអីនេះចាការបង្រៀនក៏ក្នុងន័យតែធัวដែរណាហើយដូចក្នុងបរិបទសង្គមទូទៅការដែលទទួលអប់រំពីវាក្មិនពីនានាដែលគេប្រាប់គេសំដែងគេលើកឡើងគេបរិយាយអីហ្នឹងគេនិយាយហ្នឹងគឺដែលយើងអ្នកស្ដាប់គឺស្ដាប់ធัวហ្នឹងមែនទេទៅហ៎នេះសំដៅតែស្ដាប់តែម្យ៉ាងគឺគួរគួរតែស្ដាប់ហ្នឹងហើយព្រោះនេះក្នុងន័យទី1គេថាចង់និយាយថាទៅចូលសេពគប់ជាមួយនឹងបណ្ឌិតចូលទៅក្បែរនឹងបណ្ឌិតទៅហើយបណ្ឌិតឬក៏សប្បុរសធម្មតាវាមិនមែននៅស្ងៀមទេគេតែតែមានអវាទអប់រំអីចឹងណាអញ្ចឹងអវាទអប់រំនានាដែលគេផ្ដល់មកឲ្យយើងនេះយើងត្រូវស្ដាប់នេះចូលដល់ទី2ហ្នឹងហើយហើយបើចូលទៅមួយសប្បុរសសប្បុរសអត់មានធ្វើអីសោះនៅតែស្ងៀមស្ងៀមអត់និយាយអីសោះហ្នឹងវានឹងសប្បុរសដែរនឹងសប្បុរសធ្វើអីគឺត្រូវចេះណែនាំអប់រំទូមានអញ្ចឹងណាអាចារ្យសប្បុរសឯនោះនេះសប្បុរសណាដែលចេះសំដែងធម៌អីឥឡូវជាអប់រំនៅណែនាំប្រងព្រះអង្គវិទ្យារហូតនឹងគ្រូបញ្ញុលព្រះអង្គវិទ្យាអញ្ចឹងណាអ្នកខ្លះហ្នឹងគឺតែនិយាយនិយាយរហូតរស់ទៅពីអ្នកដល់ជួបមុខអង្គវិទ្យាកិច្ចខ្លាចចាពោះទូមានទៀតទូមានណែនាំរហូតពេលខ្លះលោកខ្លាចសប្បុរសអញ្ចឹងអញ្ចឹងបានកាអ្វីក៏ដោយណាអត់ទេពេលខ្លះយើងមិនចេះតែហ្នឹងហ្នឹងហើយណាចាយើងបានសុខរត់ថាឲ្យទៀតហ្នឹងអងណាមែនអងដេវីតទេមែនអេលោកអូនទេអាចារ្យកុំឲ្យដោយពាក្យគេថាបើគេមិនចង់កុំចង់ជួសគេណារឿងនោះនាំតែនាំឲ្យអំពលណាណាគេអត់ចង់ទេកុំឲ្យចង់ជួសគេប្រឹងជួសគេហើយមួយទៀតអាវាចារដែលយើងនិយាយយើងពោលទៅណាយើងត្រូវមើលកាលវេលាហៅកាលញ្ញូណាហ្នឹងហើយអូសប្បុរសមានអីខ្លះកុំឲ្យផ្លេចលបរៀនទៅនៅ7យ៉ាងនៅស្កលហេតណាស្កលហេតស្កលផលស្កលខ្លួនស្កលប្រមាណស្កលកាលស្កលបកលស្កលបរិស័ទហ្នឹងអញ្ចឹងមានធម៌7សប្បុរសហើយ
ហើយពេលខ្លះយើងចង់អប់រំគេយើងចង់ទូន្មានគេប៉ុន្តែយើងអត់មើលកលៈទេសៈពេលវេលាហ្នឹងអត់បានទេអាគេគ្នាកំពុងតែដេកដេកស្រួលអាមកស្ដាប់ធួស្ដាប់ធួអាមកងុយដេកយ៉ាងងប់ហ្នឹងនេះការស្ដាប់នេះសំខាន់ណាស់អញ្ចឹងណាស្ដាប់នៅរឿងហើយមួយទៀតបើស្ដាប់ហើយយើងត្រូវចេះពិចារណានេះចូលដល់ទី3ទី3គឺពិចារណាការស្ដាប់ពធនេះ listening to នេះយើងដាក់នេះទៅ listening អញ្ចឹងពាក្យ listen នេះអង់គ្លេស listening ដឹងតែ to រហូតណាចា listening toអត់មាន listening អីទេ listening to dhamma នេះ preposition យើងប្រើពាក្យ to listening to you listening to him listening to អីណាស្ដាប់ពធចាញ់គេណានឹកអត់ស្គីមិនអត់ចាញ់ស្អីគេចាញ់មិនសប្បុរសហ៎ស្អីពិចារណាតែមិនសប្បុរសចាប់តែអីផ្សេងឡើយយើងបាទធម៌ហើយយើងយកធម៌នឹងមកពិចារណាជុំទី3តែទី3គេហៅតែអីមិនចាស់សាប់កុកជាមួយសប្បុរសហើយស្ដាប់ធម៌របស់សប្បុរសតើពីស្ដាប់ហើយមិនទេដល់ចេញដល់ហើយដល់ចេញស្ដាប់ហើយអត់មានអីទេខ្ជិលមកខឹងទៀតស្រួលដល់ពេលស្ដាប់ហើយគឺមានយោនិសោមនសិការៈនេះយោនិសោមនសិការៈកណាយោនិសោមហ្នឹងគឺបញ្ញាចូលដល់បញ្ញាយោនិសោយោនិសោមេនៈយោនិសោមេនៈសិការៈនសិការៈអានេះដាក់តែប៉ុណ្្នឹងយោនិសោមេនៈសិការៈនៅសំខាន់ទាំងអស់ហ្នឹងនៃការធ្វើទុកក្នុងចិត្តដោយប្របីការធ្វើទុកក្នុងចិត្តគេកាត់ទុកបានណាអរិយការធ្វើកាត់ទុកដោយប្របីយោនិសោមនសិការៈហ្នឹងគឺសំដៅដល់ការពិចារណាណាការត្រិះរិះដោយឧបាយនៃប្រាជ្ញាណាយោនិសោណាព្រោះពាក្យយោនិសោហ្នឹងគឺបញ្ញាដល់បញ្ញាហើយការពិចារណាដោយឧបាយនៃបញ្ញាណាព្រោះមានពាក្យអយោនិសោមនសិការៈអយោនិសោគឺមិនប្រកបដោយបញ្ញាដោយយោនិសោមនសិការៈហ្នឹងគឺការពិចារណាធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាគឺធ្វើទុកក្នុងចិត្តដោយប្របីក៏បានការធ្វើទុកណាក្នុងចិត្តដោយប្របីការធ្វើទុកក្នុងចិត្តណាក្នុងចិត្តដោយកាត់ទុកដោយប្របីណាដោយប្របីទុកក្នុងចិត្តដោយប្របីទុកហ្នឹងកាត់យកហើយប្របីចំណុចយោនិសោមនសិការៈហ្នឹងគឺយកអីដែលយកទៅទុកហ្នឹងចាយកអីទៅពិចារណានេះយកអ្វីដែលយើងស្ដាប់មកហ្នឹងណាយើងស្ដាប់មកហ្នឹងយើងយកទៅពិចារណាថាវាត្រឹមត្រូវអត់ត្រឹមត្រូវអត់អេពេលខ្លះពាក្យមុខសប្បុរសក៏មានដែរពាក្យមុខសប្បុរសពាក្យស្បែកសប្បុរសអញ្ចឹងយើងត្រូវពិចារណាកុំចេះតែជឿណាស់នេះយល់មកអានេះគេហៅថាដល់
ខ្លាញ់រេងរេងនឹងរេងរេងឲ្យចេញទៅជារបស់ល្អរបស់ពិតតែយើងស្ដាប់ទៅទុកស្ដាប់ទុកសិនទៅយោនិសោមនសការៈ to have the right attention ចុំអត់អីអញ្ចឹងសម្រាប់មានទាំងលោកទាំងសក់អីគ្រូអេទាំងអស់ទៅគ្នានឹង to have សម្រាប់តែមានតែអាចារ្យ to have the right នេះ right អញ្ចឹងចុំភ្លើងស្អីគេនោះអញ្ចឹងសរែននោះសរែនមិនទៅនោះបញ្ហាគ្រោះថ្នាក់បញ្ហាគ្រោះថ្នាក់អី to have the right attention any right attention take one the mat okay thom thom ni chong ang krom chong ot ni ot os to have the right attention unisom neskara chas yo le unisom neskara oh ang krob ang lo bon lo bon ai សំខាន់ណាស់ណាចំណុចទី3ហ្នឹងគឺយើងត្រូវចេះពិចារណាហើយពាក្យយោនិសមអ្នកសការៈនេះតាមពិតវាតកតងនឹងអាផ្លូវចិត្តរបស់យើងដែលយើងរឿងមិនតកតងតែរឿងនឹងក្រៅឯងចាចង់និយាយថារឿងណាដែលយើងមិនពេញចិត្តអីក្តីប៉ុន្តែយើងដូចថាពិចារណាទៅឲ្យទៅជារឿងដែលល្អទៅវិញឧទាហរណ៍យើងព្រឹកមិញកាលណាអង្គុយជួបញោមទៅចេះក្លិនអីចេះក្លិនហ្នឹងដឹងក្លិនអាចឆ្មាដឹងតែក្លិនអាចឆ្មាហើយអង្គុយដឹងហើយមិនចេះតែក្លិនខ្លាំងមែនទេក្លិនខ្លាំងយូរយូរទៅឯងងាកមើលងាកដៃមិនចេះដែរងាកដៃមកលេចដាក់ប៉ះមកនេះបដូចមកវាដៃប្រឡាក់ឡើងអត់លេចហ្នឹងហើយភ្ញៀវនៅក៏មកទៀតអឺអាចឆ្មាហ្នឹងមានអីយកទៅលះលៀងហ្នឹងលៀងដៃលៀងអីហ្នឹងឯងអត់ត្រង់ចាំញូរបស់អត់ទេញូរនៅសើចនៅហ្នឹងញោមញោមអីអាចឆ្មានេះមកជួអាចក្បែរលោកឯងហើយមុនមួយចេះវាក្លិនងាកទៅផាច់ប៉ន្តែពេលហ្នឹងយើងត្រូវពិចារណាអញ្ចឹងចឹងអាហ្នឹងវាយោនិសោមអ្នកសការៈបើធម្មតាយើងវាអន់ចិត្តយើងវាបដិខៈណាឋានៈចិត្តណាណាអានឹងគេហៅថាអនិច្ចារម្មហើយអញ្ចឹងដើម្បីកុំឲ្យកើតអាតោមនោក្នុងចិត្តយើងគិតថាម៉េចហ្នឹងជាអកុសលវិបាកណាយល់ទេយ៉ាអកុសលវិបាកបានន័យថាវាឲ្យផលជារឿងមិនល្អក្នុងជីវិតរបស់យើងហ្នឹងណាហ្នឹងហើយអញ្ចឹងយើងទទួលទៅអាហ្នឹងអត់ស្មារទទួលថាដៃហ្នឹងហើយដល់ពេលយើងកណាតលៀងតលៀងអូអាចឆ្មាអញ្ចឹងទៅរឹកក្រឹមៗហើយនឹកឃើញថាអេមិនដែលហើយមួយជីវិតនេះអេមិនដែលបានទៅចាប់អាចឆ្មាយើងមែនណាដែលទៅចាប់អាចឆ្មាទៅងាកទៅប៉ះដៃមកទៅលេងប្រដេកជាទៅជាសោមនុស្សអញ្ចឹងបានថានេះរឿងសំខាន់គឺយោនិសោមអ្នកសការៈនឹងយើងត្រេះរេះដោយបាយនៃប្រាជ្ញាយ៉ាងណាធ្វើទុកក្នុងចិត្តដោយបបីនេះព្រោះពេលខ្លះរឿងហ្នឹងរឿងល្អទេប៉ុន្តែយើងធ្វើទុកក្នុងចិត្តខុសវាទៅជារឿងមិនល្អទៅវិញកើតនឹងកើតទុកអីទៅវិញទៅដូចឃើញគេមានបានឃើញគេប្រសើរពងពោះយើង
យើងមិនគិតថានៅជាបនរបស់គេទេយើងគិតថាដោយសាររឿងនេះមួយសាររឿងនោះមួយខ្សែអីចឹងទៅណាអានោះវាកើតតែចំណែនទៅវិញតែយើងគិតថាបនគេមួយម៉ាត់ហើយនោះវាសុកចិត្តខ្លួនឯងទៅមិនចឹងចាហ្នឹងហើយដូចគាត់ចាស់អង្គខ្លះគេអត់ចាត់ទៅអត់ចាត់ទៅបនណោះអត់ចាត់ទៅបនមិនទៅតែយើងទៅគួយខឹងអង្គណានេះហ៎ផាត់ផាត់ទៅទេអង្គណាគេផាត់ទៅទេអង្គត្រាអង្ត្រាលោកនិយាយមួយមួយផងអាណិតណាណាស្លូតស្លូតមែនទេណាសិស្សកណានោះសិស្សបញ្ញាសាស្ត្រតាមអង្ត្រាណាចប់ណាស្លូតមែនទេណាចំហើយតើពីណាទៅទៅខឹងលោកហ្នឹងអត់បានចាត់ទៅអីអីហ្នឹងអញ្ចឹងលោកមិនចាត់ទៅយើងគិតថាហ្នឹងប៉ុនយើងមិនសូវសម្បូរណាហ្នឹងយើងខ្វះប៉ុនយើងលោកនឹកមិនឃើញអីចឹងទៅអញ្ចឹងរឿងយោនិសោអ្នកសការៈនេះសំខាន់ណាអាចារ្យខ្ញុំកែតបាពេកចារណាធោះថាទៅហ្នឹងហើយយោនិសោអ្នកសការៈយើងចាស់ដាច់បាត់ហើយប៉ុណ្ណឹងអត់ដាច់ឬក៏សេថែមអត់ដាច់ទេគ្រូមួយមួយទៀតដាច់ហ្នឹងសរសេរមួយទៀតណាណានៅបង្ហើយអត់ដាច់ទេគ្រូអត់ដាច់អត់ដាច់ទេបង្ហើយចុះនេះទី4ទី4ចាំមើលមកតិចមកណាធម្មាធម្មាអីគេធម្មានុធម្មាណាធម្មានុធម្មាណានុធម្មាបរិបណ្ឌណាអរកើតទេបើសេមកវានេះបាទសេដាក់ទៅខាងលើរើសលើគេកាត់ទៅអត់ទេទាំងអស់ខំច្រឡំណាចុះដាក់លេខទៅមិនច្រឡំហើយរៀនលើចាទី4ធម្មាធម្មានុធម្មាបដិបដិបណ្ណោធម្មានុធម្មាបដិបណ្ណោនេះបដិបត្តិបដិបត្តិយោបបត្តិសំគូណាបដិបត្តិទេគ្រូតាមកណាបដិបណ្ណោធម្មានុធម្មាបដិបណ្ណោអញ្ចឹងចាំមានអីបដិបណ្ណោបដិបណ្ណោគឺបដិបត្តិហ្នឹងអីធម្មានុធម្មាបដិបត្តិក៏បានអីទេគ្រូណាបដិបត្តិបដិបត្តិនៅធរដល់សំគរបដិបត្តិធរដល់សំគរដល់ធរបដិបត្តិធរក៏បានបដិបត្តិនៅធរបដិបត្តិធរណាបដិបត្តិធរនិយាយរោគអនុវត្តអនុវត្តបដ ாய் នេះណាអនុវត្តតាមធរណាពាក្យបដិបត្តិហ្នឹងអនុវត្តហ្នឹងឯងបដិបត្តិបានធ្វើតាមនិយាយខ្វះ4គឺណាបើបានទាំង4ហ្នឹងគឺវុទ្ធិធរហើយធូនេះ to practice dhamma នេះ practice ណា practice dhamma to practice dhamma បដិបត្តិធម៌ចាគ្រប់អង្គសត្វអង្គលេអីអត់អីណាបានណាអង្គលេណាក់យើងល្អទេចាស់យើងចេះធัวចេះធัวហើយ
បកជាខ្មែរនឹងទៅជាអង់គ្លេសទៀតញាតញោមនោមក្រៅអីគាត់ចូលចិត្តមើលថ្នាក់យើងព្រោះចង់និយាយថានេះគាត់ចេះធួអញ្ចឹងទៅហើយពេលខ្លះគាត់អត់យល់ភាសាបាលីប្រហែលទេតែធម្មមានធម្មបដិប័ននោះនឹងស្អីកូនចាស់ធម្មមានហើយយើងអាចថាបដិបត្តិធួបដិបត្តិធួរៀងមិនសូវច្បាស់ណាស់ដល់ពេលគាត់ដាក់អង់គ្លេសយើងស្អីអង់គ្លេសអញ្ចឹងទៅគាត់អូ practice តើដល់ពេល practice គាត់យល់ជាជាងបដិបត្តិពាក្យថាបដិបត្តិពាក្យបដិបត្តិបាលីណាបានតែយើងយល់ទៅខ្មែរណាតែញាតញោមខ្លះនៅក្រៅអីគាត់ថាអត់ទៅយល់ដល់បានយល់ពាក្យ practice ក្នុងម៉ាត់ទៅណាណងកម្មអត់ធានឈងអូមកក្របនេះទៅកណាប់បានសេអស់ហើយនោះនោះឡៃបដិបត្តិឡៃបដិបត្តិលោកឡៃយោនិសោយោនិសោជោនិសោឡៃចារណាហាត់តត្រូវអត់តែម្ចាស់នេះក៏អង្គចេះចាំជាគូលអីអញ្ចឹងទៅណាយកទៅទេសនាយកទៅទេសនាយកទៅបង្រៀនតាមពិតមិនតែទេសនាទេអញ្ចឹងនិយាយថាដល់យើងសិក្សាអញ្ចឹងទៅយើងមានសទ្ធាជ្រះថ្លានឹងធម៌របស់ព្រះអង្គហើយយើងមក reflect ណាមកឆ្លុះបញ្ចាំងនឹងជីវិតរបស់យើងអញ្ចឹងណាហ្នឹងហើយណាយកបធនហ្នឹងមក apply ក្នុងសកម្មភាពរបស់យើងរាល់ថ្ងៃនេះចង់និយាយថាយើងហ្នឹងហើយយើងមកអនុវត្តយើងយកមកយើងមកបដិបត្តិណោះណានេះដល់ព្រះអង្គថាធ្វើម៉េចដើម្បីយើងរីកចម្រើនធ្វើរីកចម្រើនគ្រប់យ៉ាងណារីកចម្រើនទាំងសមត្ថភាពរីកចម្រើនទាំងចំណេះដឹងរីកចម្រើនទាំងអ្វីៗដែលយើងចង់ឲ្យរីកចម្រើនហ្នឹងត្រូវមានធម៌4ហ្នឹងហើយសេពគប់ជាមួយនឹងសប្បុរសតែគប់ហើយត្រូវស្ដាប់ពាក្យពេចន៍របស់សម្រាប់នឹងការណែនាំអប់រំទូមាននឹងទូមានអរិយរឹកទូមាននេះវាទូមានទៅវិញទៅមកទៅទូមានទៅវិញទៅមកទៅហ្នឹងហើយតែគប់ហើយស្ដាប់ធัวហើយស្ដាប់ពាក្យពេចន៍អប់រំគេស្គាល់ជាមួយវិញបន្តដល់ពេលស្ដាប់ហើយគឺពិចារណាណាចារណាយោនិសោមនសិការៈយោទគិតណាហើយបន្ទាប់ពីយោនិសោហើយនេះចុងក្រោយសំខាន់ហ្នឹងចុងក្រោយហ្នឹងហើយតាមពិតអ្នកខ្លះបានតែចេះប៉ុន្តែនេះអត់មានអាចំណុចចុងក្រោយទី4ហ្នឹងអត់បដិវត្តអត់អនុវត្តទៅទៀតហ្នឹងគឺវាអត់បានផលណាណាសំខាន់ធ្វើហ្នឹងឯងធ្វើតាមបើអញ្ចឹងទៅយើងបានតែត្រឹសស្ដីបានតែត្រឹសស្ដីហ្នឹងវាអត់ប្រយោជន៍អ្នកខ្លះត្រឹសស្ដីគេហៅត្រឹសស្ដីអីត្រឹសស្ដីហៀកែងហ្នឹងហើយត្រឹសស្ដីហូរដូចទឹកអញ្ចឹងដល់ពេលមែនទែនទៅធ្វើមិនបានទេអ្នកខ្លះនឹងបានវោហាអូដល់ហើយចាបានវោហាហ្នឹងហើយបានអត់ធ្វើអត់កើតទេអញ្ចឹងអានេះថាពាក្យថានិយាយវាស្រួលណាដល់ពេល practice នេះអនុវត្តហ្នឹងគឺមិនទេដោយធម៌ព្រះអង្គយើងគ្រប់គ្នាចេះច្រើនមែនទេមិនអញ្ចឹងណាអូហើយបងផាននេះចេះរហូតដល់ថាបើគាត់សម្រេចមគ្គផលយ៉ាងម៉េចអីលះអីខ្លះអីបានយើងដឹងទាំងអស់ថាបានប៉ុន្តែដល់ពេលអនុវត្តហ្នឹងហើយធ្វើតាមពុទ្ធឱវាទធ្វើបានទេចឹងសំខាន់អនុវត្តបដិបត្តិអាយ៉ាឯងចង់តើដែលឥឡូវនេះគេពងតាសៀប្រងពៀតសៀរឿងអីរឿងថាយើងច
េះធေါ်ហើយសត្វតែដូចលក្ខណៈតែដូចប្រទាំងបតោះជាមួយនឹងអ្នកដែលគាត់មិនយល់មិនអីចឹងណាយ៉ាងអឺសំឡេងនោះក៏ខ្លាប់ឃើញគ្រូទៅសេស្ទេតធ្វើបង្ហោះដែរទៅយ៉ាងម៉េចសិក្សាបរមត្តអអអស្គីដែរកណ្ដាល screen ຕົកតហ្នឹងហើយចង់និយាយថាអឺតាមពេតយេតាមពេតយើងរៀនណារៀនគឺដើម្បីឲ្យមានគំនិតរៀនដើម្បីឲ្យមានបញ្ញាពិចារណាអញ្ចឹងណាហើយរៀនដើម្បីលះបង់នៅអាមានអ្នកហ្នឹងណាហើយរៀនដើម្បីឲ្យបានថាកុំឲ្យទៅគេពេកណាកុំឲ្យទៅគេហើយកុំឲ្យអាទៅខ្លួនឯងអញ្ចឹងនិយាយអញ្ចឹងពេលខ្លះរៀនយូរយូរទៅមានអ្នកកាន់ទៅឡើងវាអត់បានសុខខ្លួនឯងទេចូលមានអសម្បរៈប្រជាពលធម៌ហ្នឹងហើយមើលក្នុងកតិលោកកតិលោកច្រើនណាកតិលោកសត្វណាសត្វដែលជាតួសភាវៈអាក្រក់ណាវាមិនល្អសត្វខ្លាសត្វអីហ្នឹងក៏អាចចេះពលធម៌ដើម្បីឲ្យថាឲ្យសត្វផ្សេងទៀតវាຕົកចិត្តថាខ្លាហ្នឹងវាអត់ស៊ីអីទេចាស់លោកអានធ្វើកតិលោកហ្នឹងហើយពលធัวហ្នឹងហើយចោឲ្យគេឡើងចោអីហ្នឹងហ្នឹងហើយហ្នឹងហើយហើយនៅខំຕົកចិត្តមកបាក់ហ្នឹងហើយបាក់ចិត្តជឿទៅតាមពិតមានណាសភាវៈរបស់សត្វខ្លាសត្វចោវាហ្នឹងហើយស៊ីនៅតែសាហាវហ្នឹងហ្នឹងចឹងប៉ុណ្ណឹងចាស់ចាស់អស់ហើយមាន4យ៉ាងចាំទៅមករាត្រីយប់នេះមកដល់ពេលហើយចឹងមេត្តាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតោងសូមឲ្យជាសត្វបាទសេចក្តីតោងទៅដែលហោះនៅភ័យសូមឲ្យជាសត្វបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោសូមឲ្យជាសត្វបាទសេចក្តីសោទៅអរគុណអរគុណណា